ចឹងថាប្រជាជនខ្មែរយើងគឺរស់នៅគេហៅថាគុកអត់អញ្ចឹងគុកអត់អញ្ចឹងយើងអាចដើរហើបានបងប្អូនណាអាចដើរហើបានតែយើងមិនអាចនិយាយយើងមិនអាចថាអីបានតាមចិត្តទេណាយើងមិនអាចនិយាយមិនអាចថាអ្វីបានតាមចិត្តដូចនៅអ្វីដែលយើងបានឃើញនៅក្នុងភ្នែករបស់យើងកជារបស់យើងឯងណាវាដូចតែមនុស្សយើងអត់មានវិញ្ញាណអញ្ចឹងគេឲ្យយើងរស់នៅក្នុងសង្គមបច្ចុប្បន្នណាគេចង់ប្រឡែងយើងបានគឺឲ្យប្រឡែងយើងដើរអនាថាដើរអត់ប្រយោជន៍អីអញ្ចឹងទៅតែបើគេប្រឡែងឲ្យយើងមកវាយប្រហារគេរិះគន់គេដើម្បីស្ថាបនាគឺគេអត់ប្រឡែងទេគេនឹងចាក់ទ្រង់បងប្អូនហើយណាគេដាក់ទ្រង់បងប្អូនហើយមិនអោយបងប្អូននិយាយស្ដីមិនអាចអោយបងប្អូននិយាយអីបាននេះទាំងដឹងថាហ៊ុនសែនតែងតែនិយាយថាប្រទេសខ្មែរមានប្រជាធិបតេយ្យហើយចុះបើប្រទេសខ្មែរមានប្រជាធិបតេយ្យពិតចុះហេតុអីពេលដែលប្រជាជនរិះគន់មិនទទួលយកហេតុអីប្រជាជនរិះគន់ប៉ះយួនមិនបានអាហ្នឹងមែនទេដែលឈ្មោះថាប្រជាធិបតេយ្យនោះណាឬមួយអ្វីដែលប្រជាជននិយាយឬមួយអ្វីដែលប្រជាជនរិះគន់ទៅដល់ថ្នាក់ឲ្យគ្រួសារតកូលលោកហ៊ុនសែននេះมันអាចទទួលយកបានដោយសារខ្លាចប៉ះពាល់ដល់ប្រយោជន៍ខ្ញុំដឹងថាអ្វីដែលពួកខ្ញុំរិះគន់នេះវាមិនបានផលប្រយោជន៍ទៅដល់គ្រួសារតកូលលោកហ៊ុនសែនទេធ្វើឲ្យតកូលលោកហ៊ុនសែនបាត់បង់គេហៅថាបាត់បង់ប្រយោជន៍ហ៎អញ្ចឹងហើយវាមានតែចោតប្រកាន់និងលៀបពណ៌ទៅលើកូនខ្មែរណាប្រជាជនណាដែលហ៊ាននិយាយប្រឆាំងឬមួយប៉ះពាល់ដល់ប្រយោជន៍គ្រួសារតកូលលោកហ៊ុនសែនទៅប៉ុណ្្នឹងឯងណាចាំបងប្អូនគិតមើលមើលបើប្រទេសយើងមានឯករាជ្យប្រទេសយើងមានប្រជាធិបតេយ្យចុះហេតុអីពេលដែលប្រជាជននិយាយមិនបានថាមិនបានមូលហេតុអ្វីបានជាតែងតែវាយប្រហារទៅលើប្រជាជនចឹងហើយដូចជាការសាព័ត៌មាននៅក្នុងស្រុកគាត់បានចុះអំពីបញ្ហារឿងប្រជាជនខ្មែរយើងទិញទឹកណានៅខេត្តតកែវនេះហ្នឹងគាត់គ្រាន់តែសាយនៅអ្វីដែលជាការពិតនៅក្នុងសង្គមត្រូវអាជ្ញាធរឃាត់ខ្លួនចាប់សួរនាំគាត់ចឹងទៅណាចុះពួកអែបោកលួយប្រជាជនมันមានផ្ទះអស់ប្រជាជនដែលយកលួយពួកគាត់នេះអុកញ៉ានេះហេតុអីបានជាមិនទៅឃាត់មិនចាប់ឬមួយពួកទាំងអស់នោះអត់ប៉ះពាល់ដល់ប្រយោជន៍ចាំចង់សួរបងប្អូនកលេចមើលថាប៉ុណ្ណឹងទៅពិចារណាមើលទៅសង្គមយើងប្រទេសយើងណាឲ្យតែអ្នកណាមិនថាសារព័ត៌មានមិនថាអ្នកដែលនិយាយប៉ះពាល់ពីសង្គមឲ្យតែប៉ះពាល់ដល់គេគឺគេមិនឲ្យនៅទេនឹងមែនទេដែលបងប្អូនត្រូវការរស់នៅនឹងមែនទេដែលប្រទេសដែលបងប្អូនត្រូវការបន្តទុកឲ្យកូនចៅរបស់ខ្លួនចំនួនក្រោយនោះនេះហើយដែលបងប្អូនរស់នៅក្នុងភាពអាត្មានិយមភាពកំសាកភាពខ្លាចហើយខ្មែរយើងសពថ្ងៃប្រទេសយើងសពថ្ងៃប្រជាជនយើងសពថ្ងៃនេះគឺបាត់បង់គឺហៅថាបាត់បង់ការសាមគ្គីគ្នានឹងឯងទើបធ្វើឲ្យគ្រួសារតកូលលោកហ៊ុនសែននិងអំណាចលោកហ៊ុនសែនបានរឹងមកដល់សពថ្ងៃនេះទី1វាដឹកនាំប្រទេសដោយការគម្រាមកំហែងទៅលើប្រជាជនទី2ដោយសារខ្មែរយើងមិនចេះសាមគ្គីទី3ដោយសារខ្មែរយើងសពថ្ងៃគិតតែពីផលប្រយោជន៍គិតតែពីអំណាចគិតតែពីតួនាទីគិតតែពីបនស័កអត់បានគិតកូនចៅខ្លួនឯងចំនួនក្រោយអត់បានគិតថាសង្គមសពថ្ងៃនេះអស់ពីខ្លួនទៅនៅមានកូនមានចៅខ្លួនឯងចំនួនក្រោយគ្រប់ចំនួននេះគិតតែថាខ្លួនឯងងើសពថ្ងៃអាចមានបនស័កអាចមានទូននទីតើគិតតែថាពេលដែលខ្លួនបាត់បង់ទៅបនស័កទូននទីទាំងអស់នោះអាចធ្លាក់ទៅដល់ដៃកូនចៅរបស់ខ្លួនអត់ហើយគិតតែថាកូនចៅរបស់ខ្លួនចំនួនក្រោយអាចរស់នៅបានសេចក្តីសុខដែរអត់គឺអត់សពថ្ងៃនេះបងប្អូនគេបំផ្លាញយើងសពគ្រប់បែបយ៉ាងគេមិនបានសម្លាប់យើងដល់ស្រស់ទេបងប្អូនណាគេអត់សម្លាប់ខ្មែរយើងដោយយកកំបិតយកកំភ្លើងយកអីមកសម្លាប់ប្រជាជនខ្មែរយើងទេណាគេអត់យកទេតែគេសម្លាប់ខ្មែរយើងដល់ក្នុងភាពអាត្មានិយមកំសាកសពថ្ងៃនេះហើយហើយបងប្អូនឃើញហើយសម្លាប់ប្រជាជនយើងដោយភាពអាត្មានិយមនេះហើយសួរថាស្រាវស្រាវដល់គ្រប់អ្នកណាគេជាឃាតករគឺមិនបាច់ចាំទៅរកអ្នកណាទេខ្លួនយើងនឹងឯងជាឃាតករសម្លាប់ខ្លួនឯងគ្មានអ្នកណាមួយមកសម្លាប់យើងទេភាពអាត្មានិយមភាពកំសាកនេះហើយជាអាវុធដែលកំពុងតែសម្លាប់យើងបន្សល់ទុកឲ្យកូនចៅយើងចំនួនតោះឈឺចាប់នឹងឯងណា
អញ្ចឹងបងប្អូនគួរតែគិតមើលទៅខ្ញុំនិយាយខ្ញុំចង់ឲ្យបងប្អូនគិតមិនមែនខ្ញុំចេះតែព្រោះដូចសត្វឆ្កែទេហើយក៏មិនមែនព្រោះបានដើមបីតាក្រៅប្រទេសទេណាសពថ្ងៃនិយាយរីគុណបាននៅក្នុងប្រទេសនឹងឯងហឺខ្ញុំចង់សួរទៅវិញបើក្រៅប្រទេសគេនិយាយចឹងក្នុងប្រទេសគឺអ្វីក្នុងប្រទេសគឺសាមគ្គីរួបរួមគ្នាគេថាសកលមកបាច់គេកើបាក់អីតែបើសកលមកដើមគេកើយើងបាក់នឹងហើយបើយើងគិតថាបងប្អូននៅក្រៅប្រទេសគាត់រីគុណអូខេឲ្យគាត់រីគុណទៅឲ្យគាត់និយាយនៅអ្វីដែលយើងចង់និយាយនេះអាយើងនៅក្នុងប្រទេសយើងមិនអាចនិយាយបានយើងមិនអាចរីគុណបាននេះយើងឲ្យពួកគាត់នៅក្នុងប្រទេសនិយាយគឺអត់បានទេចង់មានតែក្រៅប្រទេសទេឲ្យគាត់រីគុណឲ្យគាត់និយាយឲ្យគាត់ចេញកំហឹងជំនួសពួកយើងតែពួកយើងនៅក្នុងប្រទេសយើងកុំគិតតែពីផលប្រយោជន៍យើងកុំគិតតែក្បាលអាណាសក់ហ្នឹងយើងគិតរួមគ្នាយើងគិតសាមគ្គីគ្នាយើងគិតណាដើម្បីជាតិយើងមិនមែនជាតិតែពួកខ្ញុំទេជាតិបងប្អូនខ្មែរយើងទាំងអស់គ្នាដែលមានឈាមជាតិខ្មែរណាឱកាសវាមានពេលវេលាក៏មានដែរតែប្រជាជនយើងប្រជាពលរដ្ឋខ្មែរយើងគឺគាត់អត់ចេះចាប់គាត់រំពឹងគេពេលដែលគេឈូសឆាយគេដុតផ្ទះគេយកដីគេយកធ្លីគាត់អត់មានអីក្រៅពីលើផ្លាក់រូបថតលោកហ៊ុនសែនឬមួយអាហ៊ុនម៉ាណែតដើម្បីឲ្យទាមទាររយុត្តិធម៌ទេហ្នឹងហើយសន្តិភាពបងប្អូនសន្តិភាពតើហើយហេតុអីបងប្អូនត្រូវលើកផ្លាក់ហេតុអីបងប្អូនត្រូវការយុត្តិធម៌ហេតុអីបងប្អូនត្រូវការរងអយុត្តិធម៌ដោយសារអ្វីដោយសារងើបភាពអាត្មានិយមហ្នឹងហើយចឹងហើយសង្គមយើងនេះបងប្អូនខ្ញុំមើលឃើញតាមប្រព័ន្ធ Facebook តាមប្រព័ន្ធ TikTok មិនថា YouTube មិនថាអីទេពេលដែលពួកខ្ញុំនិយាយទៅគាត់ថាខំព្រុសម៉េះបាននៅក្រៅប្រទេសខំនិយាយម៉េះបានអីមកវិញខំនិយាយម៉េះខំធ្វើការទៅដើម្បីលុយគ្រួសារខ្ញុំការងារខ្ញុំធ្វើគ្រួសារខ្ញុំគិតតែខ្ញុំមានពេលវេលាខ្ញុំត្រូវតែនិយាយព្រោះខ្ញុំចង់ចេញកំហឹងខ្ញុំចង់និយាយជំនួសបងប្អូននៅក្នុងស្រុកមួយចំនួនដែលគាត់មិនអាចនិយាយបានតែមួយចំនួនទៀតខួរក្បាលគាត់អន់មួយចំនួនទៀតគាត់គិតតែពីផលប្រយោជន៍មួយចំនួនទៀតគាត់គិតតែពីបុណ្យស័ក្តិមួយចំនួនទៀតគិតតែពីភាពអាត្មានិយមណាអញ្ចឹងហើយខ្ញុំសុំនិយាយជំនួសគាត់ពេលដែលគាត់ឃើញពួកខ្ញុំនិយាយគាត់សប្បាយចិត្តគាត់ថាអ្វីដែលខ្ញុំនិយាយទៅគាត់ចង់និយាយគឺខ្ញុំនិយាយគាត់បានធូរចិត្តហើយគាត់សប្បាយចិត្តតែគាត់មិនអាចនិយាយបានខ្ញុំតែងតែប្រាប់ថាបងបើបងមិនអាចនិយាយបានដូចជាពួកខ្ញុំនៅក្រៅស្រុកនៅក្នុងស្រុកមានតែមួយទេដែលយើងអាចធ្វើបានសាមគ្គីគ្នារួមរស់គ្នាចាប់ដៃគ្នាដើម្បីស្ដារប្រទេសជាតិយើងណាបើយើងមិនចេះសាមគ្គីយើងមិនចេះចាប់ដៃគ្នាជួយប្រទេសជាតិយើងទេសួរថាអ្នកណាគេមកជួយយើងឲ្យគ្រួសារតកូលលោកហ៊ុនសែនហ្នឹងមែនបើគ្រួសារតកូលលោកហ៊ុនសែនហ្នឹងហើយជាអ្នកបាក់ដៃនេះហើយតែពេលយើងអស់ដីអស់ធ្លីអស់ផ្ទះចំបែងសពគ្រប់បែបយ៉ាងមិនថាខាងប្រជាជនខ្មែរយើងគាត់ខាងកសិកម្មយើងមើលទៅដូចខ្ញុំបាននិយាយគ្នាក្បាលលើអញ្ចឹងថាហេតុអីរយៈពេល40ឆ្នាំដែលហ៊ុនសែនដឹកនាំប្រទេសនេះហេតុអីប្រជាជនខ្មែរយើងមិនអាចមានទីផ្សារដូចជាប្រទេសគេដទៃឃើញសារព័ត៌មានក្នុងស្រុកបានចុះថាប្រទេសជិតថៃធ្លាក់សេដ្ឋកិច្ចទីផ្សារអីអញ្ចឹងទៅតែគេនៅតែមានការងារធ្វើឲ្យប្រជាជនខ្មែរយើងពលករខ្មែរយើងចុះប្រទេសខ្មែរយើងនេះអួតថាមានការងារធ្វើ 99.5% នេះចុះហេតុអីបានជាគ្មានឲ្យពួកគាត់ហើយយើងឃើញហើយខាងកសិកម្មប្រជាជនខ្មែរយើងណាបងប្អូនមិនមែនគាត់ត្រឹមតែចេះដាំដុះនៅឥឡូវនេះទេគាត់ចេះយូរហើយចុះហេតុអីបានជាគាត់មិនអាចមានទីផ្សារឲ្យបានសួរថាមូលហេតុអីគ្រួសារតកូលលោកហ៊ុនសែនថាវាជាក្មេងវត្តទៅចាំមកដល់ហ៊ុនម៉ាណែតទៀតមិនមានទីផ្សារទៀតប្រជាជនខ្មែរដាំបន្លែលក់ចេញមិនបានថោកតែបើតំណែងស្រុកខ្មែរនេះតំណែងគីមកពីយួនណាបងប្អូនជាតិគីមីញោមចូលក្នុងប្រទេសយើងខ្លៃបើហ៊ុនម៉ាណែតចង់សម្អាតចង់ជួយប្រជាជនហ៊ុនម៉ាណែតគួរតែសម្អាតអាមន្ត្រីពុកលលួយអាមន្ត្រីខួរក្បាលអន់ណាអាមន្ត្រីគិតតែពីផលប្រយោជន៍នេះពិសេសមន្ត្រីស្រុកព្រំដែននេះ
ួរតែរឹតអញ្ចឹងបើវាមិនអាចធ្វើការបានបំរើជាតិមិនអាចបំរើប្រជាជនបានទុកវាធ្វើអីទុកឲ្យអស់លុយគ្រួសារធ្វើអីយើងរើសយកមន្ត្រីណាដែលគាត់ឆ្លងជាតិឆ្លងប្រជាជនឆ្លងសុខភាពប្រជាជនណែនាំរឹតមិនតាំងគឺយើងយកគាត់មកមិនមែនយកពួកតាអមត្រីណាតែខលខូចបើគិតទៅមេខូចកូនក៏ខូចដែរបងប្អូនណាអញ្ចឹងហើយវាអត់ចម្លែកទេនៅក្នុងសង្គមបច្ចុប្បន្ននេះនោះបងប្អូនណានៅក្នុងសង្គមបច្ចុប្បន្នបើខាងលើខូចហើយខាងក្នុងក៏ខូចដែរធ្វើតាមគ្នាបើឯងខូចដែរឯងចង់មកចម្អាតអញមិនកើតបើឯងចង់ចម្អាតអញទោះតែឯងនឹងស្អាតដែរសិននឹងបានអញស្អាតអានោះខ្មែរយើងស្រុកខ្មែរយើងបងប្អូនស្រុកប្រជាជនខ្មែរយើងអញ្ចឹងត្រូវទេមុនចំស្អាតគេគេថាមុននឹងសម្អាតគេគួរតែចំអាតខ្លួនឯងសិនអញ្ចឹងវាខុសទេបងប្អូនសង្គមយើងទឹកដីយើងសពថ្ងៃនេះនោះប្រជាជនខ្មែរយើងសពថ្ងៃនេះនោះដូចខ្ញុំតែងតែនិយាយអញ្ចឹងថាប្រជាជនយើងប្រជាពលរដ្ឋខ្មែរយើងតើតាគេវាយចំក្បាលផោះបែកក្បាលបានទើបដឹងថារងអយុធធរស្រេចទៀមទារងយុធធរបើដរាបណាក្បាលពួកគាត់មិនទាន់បែកគាត់អត់ទាន់ដឹងទេហើយគាត់ក៏មិនទាន់ភ្ញាក់ពីគេដែរក្នុងសង្គមយើងសពថ្ងៃនេះប្រទេសយើងសពថ្ងៃនេះណាសពថ្ងៃពេលគេវាយប៉ោះបានដឹងខ្លួនប៉ោះបានដឹងខ្លួនពេលដែលគេឈូឆាយដីធ្លីផ្ទះសម្បែងបានដឹងខ្លួនអស់ចម្រុះបានទៅដឹងខ្លួនបើដរាបណាគាត់នៅមានកន្លែងដេកគាត់អត់ទាន់ដឹងខ្លួនទេណាគាត់អត់ទាន់ដឹងខ្លួនទេតួយើងនិយាយយ៉ាងណាក៏ដោយដូចចាក់ទឹកលក្បាលទៀតអញ្ចឹងប្រជាជនខ្មែរយើងសពថ្ងៃនេះប្រជាពលរដ្ឋខ្មែរយើងសពថ្ងៃនេះហេតុអីដូចខ្ញុំបាននិយាយអញ្ចឹងថាខ្មែរយើងសពថ្ងៃក្បាលអាណាសក់អាហ្នឹងក្បាលអាណាសក់អាហ្នឹងតែពេលអស់ចម្រោកទើបឆែកទៀមទារោយុទ្ធធរស្រេចឲ្យគេជួយបងប្អូនពូមីងជួយសែជួយឡាយឲ្យនាយករដ្ឋត្រីឃើញផងរងអយុធធរណាហ្នឹងពាក្យហ្នឹងមួយឆ្នាំទៅមួយឆ្នាំមួយអាណត្តិទៅមួយអាណត្តិហ្នឹងតែពេលទៅហាយប៉ះគេសបាយស្រៀងរមសបាយតែពេលគេជាប់ឡើងគេជាប់ឆ្នោតមានណាអាដៃគេចំពោះបងប្អូនណាគេមិនមែនចំពោះបងប្អូនណាគេកំពងក្បាលបងប្អូនហ្នឹងឯងមកដល់ឥឡូវណាហើយបងប្អូនឃើញទេថានាយករដ្ឋមន្ត្រីយើងដឹកនាំប្រទេសមកឃើញមានការងារធ្វើ 99% មានអ្នកវិនិយោគមកប្រទេសខ្មែរយើងប្រទេសជប៉ុនប្រទេសអាមេរិកអីប្រទេសផ្សេងៗទៀតហើយចុះឥឡូវអ្នកវិនិយោគអ្នកដើរទីផ្សារតើនៅទីណាហេតុអីប្រជាជនខ្មែរយើងនៅតែលូរទាំអត់មានការងារធ្វើអត់មានប្រាក់ខែហើយយើងដឹងថាហ៊ុនម៉ាណែតបានដាក់គោលដៅដល់ឆ្នាំ2050មិនចាំដល់2050ទេឲ្យតែប្រជាជនខ្មែរយើងនៅក្នុងឆ្នាំ2024 25 26បន្តទៅនេះឲ្យគាត់រស់នៅមានសេចក្តីសុខមានភាពកក់ក្តៅទទួលបានពីរដ្ឋាភិបាលគាត់សប្បាយចិត្តទៅហើយណាមិនចាំដល់ឆ្នាំ2050ទេហើយចាំបើចាំឆ្នាំ2050ឲ្យប្រជាជនខ្មែរមានប្រាក់ខែមានប្រាក់ចំណូលគួរសមចុះបច្ចុប្បន្ននេះសួរថាគាត់មានអីគេគាត់រំពឹងអីសួរវិញណាចង់សួរទៅវិញមើលខ្ញុំចង់សួរហើយខ្ញុំសួរបងប្អូនអាចរស់ដល់ឆ្នាំ2050ទេបើនៅក្នុងឆ្នាំ2024នេះណាអត់មានលុយបង់ធនាគារហើយបើអត់មានលុយបង់ធនាគារថាយើងមានផ្ទះមានដីនៅអត់ទេគេមិនរាប់អូហើយឲ្យពូគាត់ទៅណាណាចាំចាំឆ្នាំ2050ចាំចូលស្រុកមែនណាចាំសួរវិញមើលឆ្នាំ2024បងប្អូនរត់ទៅប្រទេសថៃប្រទេសកូរ៉េប្រទេសជប៉ុនម៉ាឡេស៊ីប្រទេសផ្សេងផ្សេងអស់សិនទៅណាចាំតែពេលដល់ពេលដែលរដ្ឋាភិបាលដាក់កំណត់ឆ្នាំ2050ចាំនាំគ្នាចូលនៅក្នុងប្រទេសខ្មែរមានប្រាក់ខែគួរសមចាំនាំគ្នាធ្វើការណាហើយតែពេលមកដល់ប្រទេសយើងមានណាមានតែអាយុណាបើសពថ្ងៃប្រទេសយើងសពថ្ងៃស្រកចេញចូលឡើងធូកស្រុយហ្នឹងរត់អាខាងលិចពធុអាខាងកើតណាសុខស្មៃយើងសពថ្ងៃនេះបងប្អូនដូចខ្ញុំបាននិយាយអញ្ចឹងថាប្រជាជនយើងហ្នឹងអត់ដឹងថាពួកគាត់គិតអ្វីឲ្យច្បាស់លាស់ទេបងប្អូនពេលដែលគេវាយពេលគេថាពេលដែលគេជេរទៅបានទៅដឹងខ្លួនខ្ញុំដឹងថានៅក្នុងស្រុកវាពិបាកណាកុំឡាយថាបងប្អូននៅក្នុងស្រុកសូម្បីតែពួកខ្ញុំនៅក្រៅស្រុកហ្នឹងក៏មានការគម្រាមកំហែងពីពួកខ្ញុំដែរតែការគម្រាមកំហែងវាមានបញ្ហាអ្វីសម្រាប់ពួកខ្ញុំទេខ្ញុំនៅតែនិយាយខ្ញុំនៅតែរិះគន់ព្រោះសង្គមសពថ្ងៃបើយើងនៅតែខ្លាចការគម្រាម
តាមឆាតតាមខមមិនមាននៅតែបានចិត្តនឹងបងប្អូនណាសង្គមយើងសពថ្ងៃនេះបងប្អូនបើយើងស្លាប់នៅអ្វីដែលយើងនិយាយការពិតវាប្រសើរច្រើនជាងស្លាប់នៅក្នុងសង្គមបច្ចុប្បន្នអត់មានធ្វើអ្វីសោះបងប្អូនឃើញហើយសង្គមយើងសពថ្ងៃនេះសក់សជូនដំណើរសក់ខ្មៅហើយមិនមែនសក់ខ្មៅនេះជូនដំណើរសក់សហីបងប្អូននៅក្នុងប្រទេសយើងសពថ្ងៃបងប្អូនយល់នឹងអត្តន័យខ្ញុំអត់តើខ្ញុំចង់និយាយនៅនៃអ្វីណាតើខ្ញុំចង់និយាយពីនៃអ្វីហើយបើខ្ញុំនិយាយគ្រោះថ្នាក់មែនខ្ញុំសុខចិត្តព្រោះខ្ញុំបាននិយាយខ្ញុំបានថាខ្ញុំបានបំពេញតួនាទីនៅអ្វីដែលជាការពិតនៅក្នុងសង្គមរបស់ខ្ញុំបានរួចទៅហើយហើយចុះបងប្អូនតើបំពេញអ្វីខ្លះបងប្អូនបំពេញតែកាពះខ្លួនឯងមិនអាចបីពេលគេឲ្យរស់គឺរស់គេឲ្យស្លាប់គឺស្លាប់នឹងមែនជីវិតបងប្អូនគេជាអ្នកកំណត់នឹងមែនណាខ្ញុំចង់សួរបងប្អូនព្រោះជីវិតបងប្អូនសពថ្ងៃនេះគេកំណត់ឲ្យបងប្អូនហើយផ្លូវដើរដែលបងប្អូនកំពុងទៅដើរក៏គេជាអ្នកកំណត់ដែរសពថ្ងៃគេមិនឲ្យបងប្អូនមានបានទេដូចជាការរស់នៅជាដើមអញ្ចឹងបើគេចង់ឲ្យបងប្អូនរស់នៅមានបានណាគេតែគិតដែរជាពេលដឹកនាំប្រទេសរយៈពេល40ឆ្នាំមកនេះតែគេមិនចង់ទេគេចង់ឲ្យខ្មែរយើងក្រគេបំផ្លាញយើងហ្នឹងមិនមែនបំផ្លាញយកកំភ្លើងធំយកកំភ្លើងយកកំបិតយកអីមកបំផ្លាញបងប្អូនមកសម្រាប់បងប្អូនទេគេបំផ្លាញបងប្អូនដូចជាការប្រាក់ចំណូលការរស់នៅការឲ្យសពគ្រប់បែបយ៉ាងនៅក្នុងសង្គមយើងដែលបងប្អូនកំពុងតែកើតឡើងបច្ចុប្បន្ននៅក្នុងប្រទេសយើងសពថ្ងៃនេះឯងដែលបងប្អូនខ្មែរយើងមួយចំនួនប្រជាជនខ្មែរយើងមួយចំនួនគាត់អត់ទាន់បានគិតដិតដល់ហ្នឹងឯងណាអត់ទាន់បានគិតដិតដល់ហើយគាត់គិតថាសង្គមយើងសពថ្ងៃចេញមកពីសង្គ្រាមបានប៉ុណ្ណឹងចង់បានអីគេទៀតមានស្ពានមានផ្លូវមានអីសពគ្រប់បែបយ៉ាងហេតុអីមិនចង់ចង់ឲ្យមានសង្គ្រាមសួរថាប្រទេសយើងសពថ្ងៃនេះអាចមានសង្គ្រាមអត់ហើយសង្គ្រាមជាមួយនឹងអ្នកណាគេដែលរីករាល់ថាពិបាកតែងតែនិយាយថាចង់មានសង្គ្រាមហ្នឹងណាសួរថាមានសង្គ្រាមជាមួយអ្នកណាគេបើយួនបោះប្រគល់លើទឹកដីខ្មែរយើងស្លងស្ទឹងស្លងសមុទ្រនេះมันនឹងមានសង្គ្រាមផងហ្នឹងបើមានសង្គ្រាមណាគួរតែមានសង្គ្រាមជាមួយនឹងប្រទេសជិតខាងដែលវាចង់បានទឹកដីយើងមិនមែនមកជាមួយសង្គ្រាមជាមួយនឹងប្រជាជនខ្មែរដល់គាត់គ្មានអ្វីសោះផងគាត់មានធ្វើអីសោះផងហ្នឹងគាត់គ្រាន់តែទៀមទានៅអ្វីដែលគាត់ត្រូវការដែលគាត់បានផ្ដល់ទូនាទីផ្ដល់សិទ្ធិដល់អំណាចឲ្យទៅយករដ្ឋត្រីតែប៉ុណ្ណឹងខុសដែរឬអញ្ចឹងគ្រាន់តែគាត់ទៀមទាប៉ុណ្ណឹងរីករដ្ឋថាពិបាកប្រកាសសង្គ្រាមជាមួយនឹងប្រជាជនឯហ្នឹងហើយតែពេលគេយកព្រំដែនគេយកទឹកដីរីករដ្ឋថាពិបាករួញក្បាលដូចដើកអត់ហ៊ានជាមួយនឹងគេហ្នឹងណាខ្ញុំចង់សួរបងប្អូនវិញសួរទៅប្រជាជនយើងវិញណាហ្នឹងមែនទេរីករដ្ឋថាពិបាកបងប្អូនតែងតែផ្ដល់អំណាចផ្ដល់ទូនាទីផ្ដល់បំស័កផ្ដល់ប្រាក់ខែឲ្យគេសងគុណបងប្អូនមកអញ្ចឹងវិញហ្នឹងមែននឹងការគម្រាមកំហែងទៅលើបងប្អូនហ្នឹងមែនហើយបងប្អូនក៏មិនមែនក្មេងដែរពូមីងក៏មិនមែនក្មេងដែរពូក្មេងជាមនុស្សចាស់ទៅមកហើយគួរតែគិតថាល្អឬអាក្រក់អីបែងចេះបែងចែកទៅយើងថាមិនរីគាត់ថាពិបាកយើងទៅគាត់លងងគាត់ដឹងអីហើយចាស់ពួកយើងនេះខ្ញុំចង់សួរវិញទេតែខ្ញុំសួរប៉ុណ្ណាក៏ចម្លើយវាអត់មានសម្រាប់ឲ្យខ្ញុំដែរសម្រាប់បងប្អូនដែរព្រោះបងប្អូនគាត់នៅតែគិតផ្លូវខ្លីដដែលដូចខ្ញុំបាននិយាយចឹងថាគេវាស់ម៉ែត្រឲ្យបងប្អូនដើរវាស់ទាំងហើមឲ្យបងប្អូនគិតវាស់ទាំងហើមនេះឲ្យបងប្អូនពិចារណាហើយហើយគិតហើយហើយធ្វើហើយហើយចង់បងប្អូនមិនអាចដើរលើសនៅអ្វីដែលគេវោះឲ្យបងប្អូនដកដើរបានទេបើបងប្អូនដើរលើសនៅអ្វីដែលគេវោះគេដកនេះបងប្អូននឹងមានគ្រោះថ្នាក់ហើយណាតែបងប្អូនពូមីងត្រូវចាំណាមួយម៉ាត់ថាអ្វីក៏ដោយណាបើយើងមិនលះបង់វាមិនបានមកដល់ស្រួលទេហើយរបស់អ្វីក៏ដោយក៏មិនបានមកដល់ដៃយើងដល់ស្រួលដល់គ្មានចំណាយអ្វីដែរអានៅក្នុងសង្គមយើងសពថ្ងៃណាប្រទេសយើងសពថ្ងៃដូចគ្នានឹងការគ្រប់គ្រងដល់គ្រួសារតកូលលោកហ៊ុនសែននេះ
ណាមានបងខ្លះគាត់បាននិយាយថាចិននឹងយួនបើរីរដ្ឋាភិបាលខ្មែរយើងជាយួនចុះហេតុអីបានជានាំចិនចូលមកលើកដីខ្មែរយើងបងខ្ញុំចង់និយាយមក